តារាឆ្នាំរៀលម៉ាឌ្រីតម្នាក់អាចប្រឈមមុខនឹងអវត្តមានពេលប៉ះក្រុមអវ៉ាឡាដូលីតក្រោយពីនិតឃើញមានរបួសខ្សែបម្រើធូនីក្រូរបស់ក្រុមរៀលម៉ាឌ្រីតកំពុងស្ថិតនៅក្នុងភាពសង្ស័យជុំវិញការបង្ហាញខ្លួននៅក្នុងការប្រកួតពានរង្វាន់ក្របខ័ណ្ឌឡាលីកាទល់នឹងក្រុមរៀលវ៉ាឡាដូលីនបន្ទាប់ពីបានពិនិត្យឃើញមានរបួសសាច់ដុំអំឡុងទទួលជ័យជំនះលើក្រុមរៀលបេទីសនៅសប្តាហ៍មុនជាក់ស្ដែងកីឡាករសញ្ជាតិអាល្លឺម៉ង់រូបនេះត្រូវបានបដូរចូលជំនួសវិញដោយកីឡាករលូកាមូទ្រីកអំឡុងពេលបញ្ចប់តង់ទី1បន្ទាប់ពីបញ្ហារងរបួសរើឡើងក្រោយពីទទួលបានលទ្ធផលនៃការធ្វើតេស្តកាលពីថ្ងៃច័ន្ទក្រុមរៀលម៉ាឌ្រីតបានប្រកាសថាគ្រូមានបញ្ហានៅត្រង់នំមន់សាច់ដុំត្រគាប៉ុន្តែយ៉ាងណាក្តីក្លឹបនៅតែមិនទាន់ធ្វើការបង្ហាញពីរយៈពេលដែលកីឡាករវ័យ30ឆ្នាំរូបនេះនឹងត្រូវសម្លាក់ពីទីលាននៅឡើយនោះទេហើយចំពោះការរងរបួសរបស់ថូនីក្រូអាចនឹងជាការបាត់បង់សមាជិកដ៏សំខាន់ម្នាក់នៅក្នុងក្រុមរបស់លោកគ្រូបង្វឹកស៊ីនីឌិនស៊ីដានគណៈពេលដែលខ្សែបម្រើរូបនេះអាចសុទ្ធបញ្ចូលទីបាន4គ្រាប់និងបញ្ជូនបាល់ឲ្យមិត្តរួមក្រុមសុទ្ធចំនួន5លើកដើម្បីជួយឲ្យក្រុមឈ្នះពានរង្វាន់លីកកាលពីរដូវកាលមុនលើពីនេះថូនីក្រូក៏ប្រហែលជាមិនអាចមានវត្តមានជាមួយក្រុមជម្រើសជាតិផងដែរគណៈពេលដែលក្រុមអាល្លឺម៉ង់នឹងត្រូវប្រកួតមិត្តភាពទល់នឹងក្រុមនៅថ្ងៃទី7ខែតុលាខាងមុខបន្ទាប់ពីខ្សែបម្រើរូបនេះអាចបង្ហាញខ្លួនពេញលេញអំឡុងការប្រកួតនៅក្នុងពានរង្វាន់ National League ទល់នឹងក្រុមអ៊ុយក្រែននិងស្វីមុនបើករដូវកាលថ្មីតារាឆ្នាំរៀលម៉ាឌ្រីតម្នាក់កាន់តែគៀកដើរចូលក្លឹបធំនៅស៊េរីអេក្នុងលក្ខខណ្ឌខ្ចីជើងបូកជាមួយជម្រើសទិញផ្ដាញ់កិច្ចព្រមព្រៀងខ្ចីជើងដែលមានតម្លៃ3លានអឺរ៉ូបូករួមជាមួយនឹងជម្រើសក្នុងការទិញផ្ដាច់ក្នុងតម្លៃខ្លួន9លានអឺរ៉ូនឹងត្រូវប្រគល់ជូនដល់ដៃរៀលម៉ាឌ្រីតសម្រាប់កីឡាករម៉ាយ៉ូរ៉ាល់ពីសំណាក់ក្លឹប AS រ៉ូម៉ានៅរដូវក្តៅនេះជាក់ស្ដែងបន្ទាប់ពីបានចំណាយពេលនៅរដូវកាលមុនជាមួយក្លឹបលឺវែនខ្សែប្រយុទ្ធរបស់រៀលម៉ាឌ្រីតរូបនេះហាក់កំពុងមានឱកាសល្អដើម្បីចាប់យកឱកាសដើរចេញពីទឹកដីបេណាប៊ូដើម្បីស្វែងរកពេលវេលាលេងបន្ថែមនៅទ្រនំថ្មីមួយផ្សេងទៀតមិនតែប៉ុណ្ណោះយោងទៅតាមរបាយការណ៍ថ្មីចុងក្រោយមួយពីម៉ាកាបានបង្ហាញថាក្រុមរ៉ូម៉ាកំពុងដាក់សំណើចំនួន3លានអឺរ៉ូដើម្បីទទួលបានលក្ខខណ្ឌខ្ចីជើងរយៈពេលមួយរដូវកាលសម្រាប់ម៉ាយ៉ូរ៉ាល់ខណៈដែលកិច្ចសន្យាបច្ចុប្បន្នរបស់កីឡាកររូបនេះជាមួយក្លឹបរៀលម៉ាឌ្រីតនឹងផុតកំណត់នៅឆ្នាំ2021មិនតែប៉ុណ្ណោះកិច្ចព្រមព្រៀងនេះនឹងរួមបញ្ចូលទាំងជម្រើសក្នុងការទិញផ្ដាច់ផងដែរនៅក្នុងតម្លៃខ្លួនប្រមាណ9លានអឺរ៉ូនៅចុងបញ្ចប់នៃរដូវកាលនេះប៉ុន្តែកិច្ចព្រមព្រៀងទាំងនេះអាចនឹងត្រូវបាត់បញ្ចប់វិញបើសិនជាកីឡាកររូបនេះយល់ព្រមស្នាក់នៅក្លឹបរៀលម៉ាឌ្រីតខ្សែបម្រើម្នាក់របស់ Manchester United រំពឹងចាក់ចេញទៅ Lazio ក្រោយការមកដល់របស់ Van de Beek នាយកគ្រប់គ្រងផ្នែកកីឡាកររបស់ក្លឹប Lazio លោក Igli Tari មានភាពជឿជាក់ថាខ្សែបម្រើ Andrih របស់ Manchester United នឹងចូលរួមក្លឹបរបស់លោកនៅ2ឬ3ថ្ងៃខាងមុខនេះបើតាមការឲ្យដឹងពី Sky Sport Italy ខ្សែបម្រើសញ្ជាតិប្រេស៊ីលជាកីឡាករគោលដៅដែលក្លឹប Lazio ចង់ខ្ចីជើងពីបេសាយក្រហមហើយអាចទិញផ្ដាច់នៅរដូវកាលបន្ទាប់ក្នុងតម្លៃ15លានអឺរ៉ូទោះជាយ៉ាងណាក្តីក្លឹបអ៊ីតាលីមួយនេះត្រូវបញ្ចេញកីឡាករហ្វីលីបខាស៊ីដូជាមុនសិនដើម្បីទុកកន្លែងកីឡាកររូបនេះសម្រាប់អេនឌ្រីគួរបញ្ជាក់ថាខ្សែបម្រើវ័យ24ឆ្នាំមិនត្រូវបានកោះហៅឲ្យចូលរួមក្រុមដែលដឹកនាំដោយលោកអូឡេគូណាសូលសាក់ឆាពីប្រកួតជាប់គ្នាហើយឱកាសចូលលេងរបស់កីឡាកររូបនេះកាន់តែខ្លាំងទៅនៅពេលដែលមានវត្តមានរបស់ដូនីវ៉ែនដេប៊ីកដែលផ្ទេមកកាន់អូនត្រាហ្វតក្នុងតម្លៃ39លានផោនឆាកាបង្ហាញពីមិត្តរួមក្រុមម្នាក់ដែលអាចជំរុញទឹកចិត្តកីឡាករក្រុមអាសេណលឲ្យប្រជែងយកពាននៅរដូវកាលនេះបានGranit Xhaka ជឿជាក់ថា
កីឡាករចំនួនថ្មីវិលៀមរួមទាំងកាព្រីលកំពុងជាអធិបុលដោយកីឡាករនៅក្នុងក្រុមកំភ្លើងធំអាសេណាល់នៅកំឡុងចិត្តបន្ថែមទៀតក្នុងការប្រកួតប្រជែងដណ្ដើមពានរង្វាន់ព្រីមលីករដូវកាលនេះជាក់ស្ដែងវិលែនបានចូលរួមជាមួយក្រុមអាសេណាល់ដោយគ្មានតម្លៃខ្លួនពីក្រុមគូប្រជែងឆែលស៊ីខណៈដែលកាព្រីលត្រូវបានចុះហត្ថលេខាពីក្រុមលីយ៉ងជាមួយតម្លៃខ្លួន27លានផោនខណៈឆាកាបង្ហាញជំនឿចិត្តថាតារាឆ្នាំប្រេស៊ីលទាំងពីររូបនេះគឺអាចដឹងអំពីរបៀបដើម្បីឈ្នះពានរង្វាន់លីករដូវកាលនេះហើយយ៉ាងណាមិញឆាកាបានបញ្ជាក់ប្រាប់ទៅកាន់ហ្គោលថាជាមួយវិលៀមនិងកាព្រីលក្រុមកំភ្លើងធំកំពុងទទួលបានទាំងគុណភាពនិងស្មារតីជាច្រើនចូលទៅក្នុងបញ្ចប់ផ្លាស់ប្ដូរសម្លៀកបំពាក់ហើយជាពិសេសគឺវិលៀមដឹងអំពីរបៀបដើម្បីឈ្នះពានរង្វាន់គួររំលឹកផងដែរថាក្រុមកំភ្លើងធំអាសេណាល់បានបញ្ចប់ក្នុងចំណាត់ថ្នាក់លេខ8ក្នុងក្របខ័ណ្ឌព្រីមលីកកាលពីរដូវកាលមុនខណៈដេញតាមពីក្រោយក្រុមលីវើពូលចំនួន43ពិន្ទុប៉ុន្តែពួកគេមានសំណាងបានចូលលេងនៅក្នុងពានរង្វាន់យូរ៉ូប៉ាលីកបន្ទាប់ពីឈ្នះពានរង្វាន់ហ្វាខាំម៉ូរីញ៉ូចង់ផ្ដល់ឱកាសដល់តារាឆ្នើមក្រុមឆែលស៊ីម្នាក់ក្រោយឃើញនៅជាមួយឡាំផាតមិនសូវបានលេងថតនហែមហតស្ពើគឺជាក្លឹបចុងក្រោយមួយដែលបានបង្ហាញចំណាប់អារម្មណ៍លើខ្សែការពារអន្តូនីញ៉ូរ៉ូឌីហ្គើរបស់ក្រុមតោឃីវឆែលស៊ីនៅរដូវក្តៅនេះជាក់ស្ដែងកីឡាករវ័យ27ឆ្នាំរូបនេះហាក់ធ្លាក់ចេញពីការពេញចិត្តនៅឯក្រុមឆែលស៊ីបន្ទាប់ពីត្រូវបានគ្រូបង្វឹកលោកហ្វ្រង់ឡាំផាតដកចេញពីការប្រកួតទាំង3លើកចុងក្រោយរបស់ក្រុមតោឃីវឆែលស៊ីទល់នឹង West Bromwich Albion Barnsley និង Liverpool គួរបញ្ជាក់ផងដែរថាទាំងក្រុម West Ham United និង Paris Saint-Germain សុទ្ធសឹងតែបានបង្ហាញពីចំណាប់អារម្មណ៍របស់ពួកគេដើម្បីចុះហត្ថលេខាលើ Rodiger ក្នុងលក្ខខណ្ឌខ្ចីជើងរយៈពេលមួយរដូវកាលហើយយ៉ាងណាមិញក្នុងពេលថ្មីៗចុងក្រោយនេះក្រុមថតនហែមក៏កំពុងតាមដានយ៉ាងយកចិត្តទុកដាក់ទៅលើកីឡាករសញ្ជាតិអាល្លឺម៉ង់រូបនេះផងដែរខណៈរបាយការណ៍ពី Sky Sport បានបង្ហាញថាក្លឹបឆែលស៊ីហាក់មិនចង់ឲ្យរ៉ូឌីហ្គើចូលរួមជាមួយក្រុមគូប្រជែងលើកិច្ចព្រមព្រៀងជាបណ្ដោះអាសន្នណាមួយឡើយលុះត្រាតែលក្ខខណ្ឌអាចិនត្រៃប៉ុណ្ណោះគួររំលឹកដែរថាការបង្ហាញខ្លួនចុងក្រោយរបស់រ៉ូឌីហ្គើសម្រាប់ក្រុមតោឃីវឆែលស៊ីគឺធ្វើឡើងក្នុងវគ្គផ្ដាច់ព្រាត់ពានរង្វាន់ហ្វាខាំជាមួយនឹងក្លឹបកំភ្លើងធំអាសេណាល់កាលពីដើមខែសីហាកែនលើកឈ្មោះកីឡាករអាសេណាល់3រូបដែលជាបញ្ហាធំនៅក្នុងក្រុមរបស់លោកអាតេតាក្រោយចាញ់លីវើពូលយប់មិញវីរៈបុរសក្រុមបេសាយក្រហម Manchester United លោកកែនជឿជាក់ថាក្រុមរបស់គ្រូបង្វឹកលោក Michael Arteta កំពុងមានបញ្ហាធំដោយសារតែវត្តមានរបស់កីឡាករ Kieran Tierney, David Levy និង Rob Holding ជាក់ស្ដែងក្រុមកំភ្លើងធំ Arsenal ត្រូវបានបរាជ័យក្នុងលទ្ធផល 3-1 ក្រុមថ្មីជើងរបស់ Liverpool នៅឯទឹកដី Anfield បើទោះបីជាពួកគេមានឱកាសរកគ្រាប់បាល់នាំមុខបានមុននៅតង់ទី1តាមរយៈកីឡាករ Alexandre Lacazette ក៏ដោយមិនតែប៉ុណ្ណោះនៅក្នុងរយៈពេលថ្មីៗកន្លងមកវាត្រូវបានគេសង្កេតឃើញថាក្រុមកំភ្លើងធំ Arsenal កាន់តែមានភាពល្អប្រសើរឡើងច្រើននៅក្រោមការដឹកនាំរបស់លោកគ្រូបង្វឹក Arteta ប៉ុន្តែជើងចាស់លោក Roy Keane ជឿជាក់ថាខ្សែការពាររបស់ក្រុម Arsenal ទាំង3រូបនេះដែលបានចូលលេងទល់នឹងក្រុម Liverpool កាលពីយប់មិញនេះគឺបានបង្ហាញយ៉ាងច្បាស់ថាពួកគេនឹងមិនអាចជួយឲ្យក្លឹបទៅបានឆ្ងាយជាងនេះតទៅទៀតទេលើសពីនេះលោករ៉យកែនបានប្រាប់ទូរទស្សន៍ Sky Sport ថាវាមិនមានអ្វីដែលយកចេញទេប៉ុន្តែអតេតានៅតែត្រូវការការលម្អចំណុចខ្លះបន្ថែមទៀតក្រុមរបស់គាត់នៅតែត្រូវចងភ្ជាប់ជាមួយបញ្ហាធំដោយសារតែកីឡាករ2ទៅ3រូបនៅក្នុងក្រុមនេះលោកបន្ថែមទៀតថាយើងបានឃើញវាម្ដងទៀតនៅរាត្រីនេះចំពោះតំបន់កាពីខ្ញុំនៅតែគិតថា David Levy, Kieran Tierney និង Rob Holding កំពុងស្ថិតក្នុងសំណួរជាច្រើនហើយចំណែក LV នៅតែមានកំហុសជានិច្ច